េទនីនៅក្នុងបាលីទំព័រទី10បាលីនោះគឺលេខ29ដែលសម្ដែងអំពីវេទនាដែលកើតនៅក្នុងលំដាប់នៃអបនាកើតឡើងដូច្នេះឃើញថាវរណាសន្តវិធ័យគឺនៅក្នុងអភិធម្មថាសង្គហៈមិនបានរៀបរាប់នៅក្នុងវរណាសន្តវិធ័យនេះទុកពីព្រោះមានសម្ដែងនៅក្នុងបរិឆេទទី5ប៉ុន្តែដោយដឹកគុណបានរៀបរាប់អំពីវិធ័យចិត្តដូច្នេះលោកក៏បានសម្ដែងមកទាំងអស់តែម្ដងនៅក្នុងបរិនិព្វានអវិធ័យវិសេសគឺយើងបានលើកយកមកដល់ជីវិតសមស័យស័យនៅក្នុងជីវិតសមស័យស័យនេះគឺបែកចេញមកពីពាក្យថាសមស័យស័យបាទហើយសមស័យស័យនេះលោកចែកចេញជា3ចែកជាអរិយាបថសមស័យស័យកមានចែកចេញជាជីវិតសមស័យស័យកមានហើយលោកក៏ចែកចេញជារោគៈសមស័យស័យកមានបាទនៅក្នុងអត្ថកថាកោធិកៈសោតបាទកោធិកៈសោតលោកបានសម្ដែងចែកសមស័យស័យបុគ្គលជា3ហើយជីវិតសមស័យស័យហ្នឹងគឺចេញពីហ្នឹងមកបាទថាឈ្មោះថាសមស័យស័យមាន3ប្រការគឺអរិយាបថសមស័យស័យ1រោគៈសមស័យស័យ1និងជីវិតសមស័យស័យ1បាទសមស័យស័យបុគ្គលហ្នឹងចែកចេញជា3ពូកណាបុគ្គលខ្លះគឺអធិដ្ឋានអរិយាបណ្ឌមិនផ្ដាច់បានបញ្ញាថានឹងចម្រើនវិបស្សនានៅក្នុងអរិយាបថនឹងដោយមិនផ្លាស់ប្ដូរឬក៏មិនឲ្យកម្រើកនៅអរិយាបថរហូតបានអរហន្តនឹងគឺជាអរិយាបថសមស័យស័យណាហើយរោគៈសមស័យស័យគឺលោកលើកយកបុគ្គលណាមួយដែលមានរោគកើតឡើងតាំងឡើងក្នុងភ្នែកជាដើមកាលសង្កត់សង្កិននៅរោគនឹងដោយតម្កល់នៅវិបស្សនាមិនកម្រើកដរាបថាបានសម្រេចនៅអរហន្តហើយដល់ពេលជីវិតសមស័យស័យនេះគឺថា
លោកបានសម្ដែងថាកេចិបណតស្មឹងយេវៈអរិយាបថេតស្មឹងរោគេបរិណិបពៀនៈវសេនេថសមសិសិសមសិសិតំបញ្ញាបេតិយសបណៈអាសវៈកយោចៈជីវិតកយោចៈអេកបបហារេនៃវៈហោតិអាយ៉ាងសមជីវិតសមសិសិនិមៈបាទបុគ្គលឯណាដែលបានបដិញ្ញាបដិញ្ញាថាដរាបណាអាត្មាអញមិនបាននៅអរហត្តបរិនិព្វានទៅដោយបានអរហត្តទេគឺថាមិនបានឃើញនិព្វានក្នុងកាលជាទីបំផុតទេសោកចិត្តផ្ដាច់បងនៅជីវិតឬក៏ប្រហាជីវិតនឹងឲ្យខ្សិនខ្សាយទៅតែម្ដងអញ្ចឹងទៅប្រលោកថាយាសបណៈអាសវៈកយៈអាសវៈកយោជីវិតកយោអេកបហារេណៈបុគ្គលឯណាដែលខ្សាយការខ្សាយទៅនៃកិលេសទៅព្រមគ្នាដោយការខ្សាយទៅនៃជីវិតគឺថាព្រមគ្នាបុគ្គលនោះឯងឲ្យឈ្មោះថាជីវិតសមស័យស័យចឹងនៅក្នុងនេះគឺយើងឃើញថាពាក្យថាសមស័យស័យដែលលោកសម្ដែងនៅក្នុងទីនេះគឺសម្ដៅយកបុគ្គលប្រភេទទី3គឺជីវិតសមស័យស័យដែលអាសវៈហើយនឹងជីវិតរបស់លោកត្រូវប្រព្រឹត្តទៅដល់ទីបញ្ចប់តែម្ដងប្រមគ្នាបានន័យថាការប្រហារកិលេសក៏អស់ជីវិតក៏អស់ក្នុងខណៈនឹងដែរប៉ុន្តែយើងដឹងហើយថាវិធ័យចិត្តគឺកើតឡើងមិនរមប្រកដីមិនកើតឡើងជាមួយគ្នាទេអញ្ចឹងការអស់កិលេសទៅមុនប៉ុន្តែការសម្លាប់នឹងមានជាលំដាប់ឥឡូវបងអានជីវិតសមស័យស័យនឹងវិធ័យនឹងបន្តិចមកចាខ្ញុំប្រកាសសូមក្រាបថ្លែងគុណគុណចាស់ណាសូមអនុញ្ញាតទៀងសូមឱកាសអានសូមអនុញ្ញាតលោកគ្រូអាននៅទំព័រ127ត្រង់ចំណងជើង4ជីវិតៈសមៈសិសិវិថីពោដោយបកុលកើតដល់ព្រះអរហន្តបកុលពោដោយភូមិកើតបានក្នុងកម្មសុគតិភូមិ7ពោដែលអង្គធម៌បរមត្ថភវៈកៈដំបូងនឹងចុតិចិត្តបានដល់តិហេតុកៈកាមៈភវៈកៈចិត្ត4ចំណែកវិថីចិត្តទាំងឡាយនោះបានដល់មនោទ្វារវចនៈចិត្ត1និងមហាកុសលនិងមហាកិរិយាចវនៈចិត្ត8ពោដែលអារម្មណ៍ភវៈកៈដំបូងនឹងចុតិចិត្តមានអារម្មណ៍6ដែលហៅថាតាមៈអារម្មណ៍កាមៈនិមិត្តអារម្មណ៍ឬកតិនិមិត្តអារម្មណ៍ដែលបានទទួលមកចាក់ទ្វាចាក់ឆាក់ទ្វារិកៈមេណាសនៈជាវិញ្ញាក្នុងភពមុនមានពេលចិត្តស្លាប់ជាអារម្មណ៍សម្រាប់វិថីចិត្តទាំងអស់ក្នុងវិថីនេះមានអ្នកផលនិពាននិងកដែដែលបានលះហើយជាកិរិយានិមិត្តជាអារម្មណ៍ពោលដោយវត្ថុភវគៈដំបូងចុតិចិត្តនិងវិថីចិត្តទាំងអស់អាស័យហត្ថយវត្ថុកើតការកើតឡើងរបស់ជីវតៈសមៈសិសិវិថីព្រះអនាគាមិបុគ្គលកើតចិត្តស្លាប់ដោយអាស្រ័យហេតុឯណានេះមួយគឺត្រូវប្រទូសដោយបុគ្គលដទៃដោយខ្លួនឯងទំលាយដោយខ្លួនឯងក្តីឬស្លាប់ដោយ
ឬស្លាប់តាមវិស័យធម្មតាប្រកដីក្តីអរហត្តមគ្គវិថីរមែងកើតឡើងដូចតទៅនេះភវាំងចរណៈភវាំងខុបឆេតៈមនោទ្វារវចនៈចិត្តមហាកសលញ្ញសម្បយុត្តចិត្តលោកណាមួយឈ្មោះថាបរិកម្មៈឧបចារៈអនុឡោមៈវោទានៈកើតឡើងជាលំដាប់លំដាប់ហើយក៏រលត់ទៅបន្តមកនោះអរហត្តផលចិត្តកើតឡើងពីខណៈក្រោយមកអរហត្តផលចិត្តក៏រលត់ហើយបញ្ចវេទនៈមនោទ្វារវិថីដែលធ្វើនីតិពិចារណាមៈផលនិព្វាននិងតិលាស់ដែលបានប្រហាហើយក៏កើតឡើងច្រើនដងតាមសំគួរបន្ទាប់មកទីបញ្ចវេទនៈចរណៈចិត្តបានរលត់ចោលហើយក៏ចុកតែចិត្តកើតឡើងបន្តអំពីបញ្ចវេទនៈចរណៈចិត្តនោះចវណៈចុកតែឬបញ្ចវេទនៈចវណៈចិត្តចវណៈភវង្គៈចុកតែម្យ៉ាងទៀតបុគ្គលដែលសម្រេចជាព្រះអរហន្តក្នុងកាយវិលិចិត្តស្លាប់នោះមិនមែនមានតែចំពោះព្រះអនាគាមីបុគ្គលមួយចម្ពោះនោះទេតែហេតុកៈជនព្រះសោតាបត្តនបុគ្គលឬព្រះសកតាគាមីបុគ្គលក៏មានដែរគឺតែហេតុកៈពុទ្ធជនទាំងឡាយកាន់ចិត្តស្លាប់បានសម្រេចជាព្រះអរហន្តនោះមគ្គវិថីទាំង4និងបញ្ចវេទនាវិថីរបស់មគ្គវិថីនោះរមែងតើឡើងតាមលំដាប់ពីមុនសិនហើយទៅបរិនិព្វានចុតិចិត្តកើតឡើងបើព្រះសោតាបត្តនបុគ្គលក៏គង់តើតែមគ្គវិថីខាងលើ3និងបញ្ចវេទនាវិថីរបស់អ្នកខាងលើ3ប៉ុណ្ណោះបើព្រះសកតាគាមីបុគ្គលក៏គង់តើតែមគ្គវិថីខាងលើ2និងបញ្ចវេទនាវិថីរបស់អ្នកខាងលើ2នោះប៉ុណ្ណោះតាចៃវិមុតចិត្ត19ចំពោះភាំងកៈភវាំងកៈចិត្តនិងចុតិចិត្តដោយបុគ្គលនិងធំ1តតិគិរិលគ្រូឲ្យចប់សិនទៀតអាយើងយកត្រឹមនឹងសិនណាចាអរគុណទៀតខ្ញុំសរសេរសម្ញស័យស័យនឹងបន្តិចអរិយាបថដតីអរិយាបថដតីក្នុងបੰដាអរិយាបថទាំងឡាយក្នុងអរិយាបថទាំងឡាយមានអរិយាបថឈួរអរិយាបថឈួរជាដើមអរិយាបថឈួរជាដើមញំវិបស្សនាវិបស្សនាញំវិបស្សនាឲ្យតាំងនៅដោយគងថាដោយគងថាអាត្មាអញអាត្មាអញអិមាំងអកោបេតវាវៈអរហត្តាំបាវណៈ
អាត្មាអញនឹងមិនធម្មអញនឹងមិនយ៉ាងឥរិយាបថនេះឲ្យកំរើកដល់រាប់ដល់ដល់រាប់សម្រាប់នៅព្រះអរហន្តអស្កាញ់ដល់ពេលដាក់បល័យក្នុងហ្នឹងវាវែងទៅសរសេរវាឡើងទៅលើតើទៅ scroll វាចុះមកក្រោមវិញលំដាប់នោះលំដាប់នោះការកើតឡើងនៃអរិយបទផងការកម្រើកនៃអរិយបទផងការលំដាប់នោះការកើតឡើងនៃព្រះអរហន្តផងអរហន្តឧបតិចៈអរិយាបថកបណំនឹងការកម្រើកនៃអរិយាបតផងរបស់បុគ្គលនោះរមែងមានប្រមគ្នាដោយការបរហាពេលាមកនេះមួយគឺបុគ្គលដែលជាប្រភេទអរិយាបត្ថៈសម្បស័យស័យគឺថាពេលដែលចម្រើនវិបស្សនាចាប់ផ្ដើមបដិបត្តិវិបស្សនាបុគ្គលនោះជាតហេតុកពុទ្ធជនក៏ដោយជាព្រះសោតាក៏ដោយជាព្រះសកតាក៏ដោយជាព្រះអនាគាក៏ដោយការដែលលោកមានបំណងដើម្បីនឹងប្រាថ្នាយកនៅអរហន្តមគ្គអរហន្តផលលោកក៏បានផ្គងវិបស្សនាឡើងដើម្បីនឹងបានសម្រេចនៅអរហន្តមគ្គអរហន្តផលជាបន្តលោកឋានអរិយបទដោយអរិយបទណាមួយនៅក្នុងអរិយបទ4មានអរិយបទឈួយជាដើមហើយតែបដញ្ញាថាបើអាត្មាអញមិនបាននៅអរហន្តមគ្គកើតឡើងនៅក្នុងខណៈនេះទេអរិយបទហ្នឹងនឹងមិនផ្លាស់ប្ដូរទេបាទគឺដរាបអស់ជីវិតគឺអត់ផ្លាស់ប្ដូរក្នុងការនោះក៏អរហន្តមគ្គកើតឡើងក៏កម្រើកអរិយបទនឹងទៅព្រមគ្នាជាមួយនឹងការប្រហាកិលេសអញ្ចឹងបាននៅថាអរហន្តមគ្គកើតហើយទៅកម្រើកអរិយបទហើយបុគ្គលនោះឯងក៏ចាត់ថាជាអរិយបត្ថៈណាសម្រាប់ស័យស័យនេះនៅក្នុងសេចក្តីនេះលោកកណ្ដាបញ្ជាក់តែប៉ុណ្ណឹងនៅក្នុងអត្ថកថាកោធិកៈសោតលោកគ្រូអសន្តោលោកគ្រូសរសេរចូលផងលោកគ្រូមានសរសេរអីអត់ឃើញឡើងផងអត់ឃើញចូលផងអត់ឃើញហ៎លោកគ្រូមិញមានសរសេរលោកគ្រូអឺសរសេរតើចា៎ឃើញមកច្រើនហើយតើសរសេរឡើងច្រើនដែរបង
ដូចច្រើនទៅអូខេអញ្ចឹងផែជាខាងរបស់ខ្ញុំវា something wrong អត់អីលោកគ្រូចាបបឃើញឃើញទាំងអស់គ្នាទេណាខ្ញុំតែឃើញតែឃើញដល់លោកគ្រូចឹងអត់ខ្ញុំតែអីលោកគ្រូ net slow ចឹងបងតាវា slow វាអត់តាអត់ដល់ចាប្រហែលអញ្ចឹងខាងបងតើបន្តិចទៀតបានបានដល់ចាចាចាលោកគ្រូសំទោសឥឡូវខ្ញុំសរសេរមួយទៀតអស់ហើយ3ហ្នឹងសរសេរឲ្យដឹងហើយមករៀនមកដល់ដំណឹងហើយចំណាយបកលបកលណាអានេះជាអត្តន័យរបស់ពាក្យហ្នឹងសុំតែសុំបិទតែមញូតឥឡូវក៏វាអត់ work ដែរអកាលរោគទាំងឡាយមានរោគក្នុងភ្នែកជាដើមការរោគដតៃណាមួយមានរោគក្នុងភ្នែកជាដើមកើតឡើងហើយមកកចំណាយបកកណាកមានរោគដល់តៃក្នុងបណ្ដារោគទាំងឡាយមានរោគក្នុងភ្នែកជាដើមជាដើមកើតឡើងហើយសនាឲ្យតាំងនៅដោយអធិដ្ឋានថាអញនឹងអនុថេតអនុថេត
ក្រោកចាលំដាប់នោះអរហន្តក៏កើតឡើងផងស្ងប់ទៅវដ្ឋានញ្ញៈរោគតោការចញ្ចាករោគក៏កើតឡើងផងបានន័យថារោគហ្នឹងវាចញ្ចាករោគហ្នឹងក៏អស់ទៅព្រមគ្នាព្រមដោយការប្រហាកិលេសតែម្ដងបុគ្គលនេះឈ្មោះថារោគៈសម្យស្រីស្រីបុគ្គលបុគ្គលទាំងឡាយណាបាទនេះគឺលោករៀបរាប់អំពីលំដាប់បុគ្គល2ខាងដើមហើយចំណែកបុគ្គលដែលជាជីវិតៈគឺដឹកគុណលោករៀបរាប់នៅក្នុងនេះចឹងបុគ្គលទាំង3ពុះនេះទាំងអរិយបដ្ឋសមស័យស័យទាំងរោគៈសមស័យស័យនិងជីវិតៈសមស័យស័យក៏ប៉ុន្តែនៅក្នុងនេះសរុបរួមមកគឺលោកលើកយកជីវិតៈសមស័យស័យបុគ្គលគឺបុគ្គលដែលបាននៅអរហន្តព្រមគ្នាជាមួយនឹងការដាច់បង់នៅជីវិតដោយលើកយកថាវិថីប្រភេទនេះគឺការឡើងដល់ព្រះអរហន្តបុគ្គល
តាមពិតបរិនិព្វានអវិធ័យវិសេសហ្នឹងគឺកើតឡើងដល់តែបុគ្គលដែលជាព្រះអរហន្តបុគ្គលនោះឯងគឺមិននិយាយដល់បុគ្គលដតីណាទេក៏ប៉ុន្តែនិយាយអំពីការកើតឡើងគឺកើតឡើងដល់វិធ័យដែលកើតឡើងដំបូងគឺបុគ្គលដតីដែលផ្សេងអំពីព្រះអរហន្តមានទាំងពុទ្ធជនដែលជាតេហេតុកពុទ្ធជនក៏មានសោតាបណបុគ្គលក៏មានសកតិយក៏មានព្រះអនាគាមីបុគ្គលក៏មានដែលលោកបានផ្គងចម្រើននៅវិបស្សនាដោយឃើញសង្ខាររធទាំងឡាយជាទុក្ខអញ្ចឹងលោកមានការនៅណាយធុញទ្រាន់លោកក៏មានការប្រទុកដោយត្រូវបុគ្គលដតីលួចប្រហារជាដើមដើម្បីទម្លាយនៅជីវិតរបស់លោកក្នុងខណៈពេលហ្នឹងខ្លះក៏មានមួយទៀតគឺខ្លួនឯងទម្លាយនៅខ្លួនឯងក៏មានដែលប្រព្រឹត្តទៅតាមវិស័យរបស់កម្មបាទប្រព្រឹត្តទៅតាមវិស័យរបស់កម្មជាធម្មតានេះគឺថាការប្រព្រឹត្តទៅដូចជាបុគ្គលខ្លះឧទាហរណ៍ថាកំពុងខណៈដែលចម្រើនវិបស្សនាស្រាប់តែមានចោលមកដណ្ដើមយកទ្រព្យសម្បត្តិហើយក៏ប្រហារលោកទៅក្នុងខណៈដែលលោកកំពុងចម្រើននោះជួនកាលលោកក៏បានឧបនិស្ស័យនៃអរហន្តក៏កើតឡើងដល់លោកក្នុងខណៈដែលចោលប្រហារនោះលោកក៏បានសម្រេចអរហន្តនឹងឈ្មោះថាត្រូវបុគ្គលដតីប្រទូហើយទម្លាយដោយខ្លួនឯងដូចជាភិក្ខុលោកធុញទ្រាន់ជាមួយនឹងរោគដែលមាននៅក្នុងខ្លួនលោកក៏ប្រហារឬក៏ទម្លាយខ្លួនឯងហើយក៏ពេលដែលចាប់ផ្ដើមទម្លាយផ្គងទម្លាយខ្លួនឯងនោះវិបស្សនាក៏កើតឡើងកើតឡើងហើយក្នុងខណៈនោះអរហត្តមគ្គក៏កើតជីវិតក៏ដាច់បងទៅក្នុងខណៈបន្តគ្នាហ្នឹងអញ្ចឹងដូច្នេះការត្រូវបុគ្គលដតីប្រទុះឬក៏ហេតុដែលត្រូវបុគ្គលដតីប្រទុះឬក៏ទម្លាយដោយខ្លួនឯងក្តីឬម្យ៉ាងទៀតថានឹងស្លាប់ទៅតាមវិស័យរបស់កម្មជាធម្មតាការស្លាប់ទៅតាមវិស័យរបស់កម្មជាធម្មតាឧទាហរណ៍ថាឧបបត្តិភពមួយត្រូវអស់ពេលទីបនឹងអស់នៅក្នុងឧបបត្តិភពនេះបានន័យថាកម្មភវៈជាអ្នកតតែងនៅភពនោះជាអ្នកតតែងនៅឧបបត្តិភពហ្នឹងគឺមានអាយុថា50ឆ្នាំឧទាហរណ៍ថាមានអាយុ50ឆ្នាំបុគ្គលកនឹងត្រូវស្លាប់ហើយដល់ពេលគ្រប់50ឆ្នាំហ្នឹងក្នុងខណៈពេលដែលត្រូវអស់នៅក្នុងបច្ចុប្បន្នភពរបស់គាត់ពេលដែលចិត្តស្លាប់ស្រាប់តែមានវិបស្សនាកើតឡើងក៏ផ្គងវិបស្សនានឹងទៅរហូតបានអរហន្តហ្នឹងគឺថាការស្លាប់នោះប្រព្រឹត្តទៅតាមវិស័យរបស់កម្មពេលដែលប្រព្រឹត្តទៅតាមប្រក្រតីអញ្ចឹងវិបស្សនាក៏កើតឡើងរហូតបានអរហន្តមគ្គអញ្ចឹងកាលត្រូវបុគ្គលដតីប្រទូក្តីឬទម្លាយខ្លួនឯងដោយខ្លួនឯងក្តីឬក៏ការស្លាប់នោះប្រព្រឹត្តទៅតាមវិស័យរបស់កម្មជាប្រក្រតីធម្មតាដែលប្រព្រឹត្តទៅតាមវិស័យធម្មតាគឺត្រូវអស់ដូច្នេះនៅក្នុងការបែងចែកនេះឃើញថាពេលណាដែលបុគ្គលនោះទៀតនឹងស្លាប់អរហត្តមគ្គក៏កើតឡើងអញ្ចឹងកិលេសក៏អស់នៅក្នុងខណៈនោះអញ្ចឹងបុគ្គលនៃឯងបន្ទាប់អំពីអរហត្តមគ្គកើតលោកនឹងត្រូវរំលត់ខន្ធបរិនិព្វានអញ្ចឹងការរំលត់ខន្ធបរិនិព្វានរបស់លោកនៅក្នុងវិថីដែលទីបនឹងបរិនិព្វាននោះឯងហៅថាជីវិតសម្យសៃសៃ
នៅក្នុងនេះវិបស្សនាកើតក៏កើតតាមលំដាប់ដូចគ្នាបាទវិបស្សនាដែលនឹងកើតឡើងក៏កើតឡើងតាមលំដាប់ដូចគ្នាគឺត្រូវតែមានបរិកម្មឧបចារៈអនុលោមវោទានអ្នកជាលំដាប់ដូចគ្នានឹងវិធ័យដតីដែរប៉ុន្តែផ្លាយត្រង់ថាក្រោយអំពីអរហត្តដែលលោកបានហើយនឹងទៅលោកក៏បរិនិព្វាននៅក្នុងនឹងទៅអញ្ចឹងបុគ្គលខ្លះលោកក៏មានបច្ចវេគណៈបុគ្គលខ្លះលោកក៏មិនមានបច្ចវេគណៈអញ្ចឹងនៅក្នុងបច្ចវេគណៈញាណនោះតើលោកសំដែងតកតងនឹងការចម្រើនការពិចារណានៅមគ្គផលកិលេសរបស់បុគ្គលខ្លះបុគ្គលខ្លះមិនបានពិចារណាដោយនៅក្នុងគាថាសង្កហៈនោះលោកសំដែងបុគ្គលដែលមិនបានពិចារណាគ្រាន់តែថែមថាអ្នកវានៅខាងចុងបរិឆេទទី9នោះអញ្ចឹងតើដូច្នេះនៅក្នុងខណៈនេះលោកថាពេលខ្លះបរិនិព្វានតចុតិនឹងឯងត្រូវកើតបន្ទាប់អំពីជវនៈគឺបច្ចវេខណៈជវនៈចិត្តនឹងរលត់ទៅហើយក៏ចុតិឬក៏បច្ចវេខណៈចិត្តរលត់ហើយក៏មានភវង្គភវង្គហើយក៏បរិនិព្វានតចុតិតាំងឡើងឬថាលោកបញ្ជាក់សេចក្តីថាឬក៏ក្នុងកាលវេលាចិត្តស្លាប់បុគ្គលនោះជាព្រះអនាគាមីជាតហេតុកៈបឋិជនជាព្រះសោតាជាដើមនឹងគឺយើងរាប់សរុបមកទាំងអស់បាទរាប់សរុបមកទាំងអស់ហើយដូច្នេះយើងឃើញថាឲ្យតែបុគ្គលណាមួយបានផ្គងវិបស្សនាឲ្យកើតឡើងក្នុងខណៈដែលអរហត្តមគ្គកើតហើយជីវិតក៏ត្រូវតែផ្ដាច់បង់ទៅនៅក្នុងខណៈនោះដូច្នេះបុគ្គលនោះឯងចាត់ជាជីវិតសម្រាប់សៃសៃនេះក្រណាសរុបដោយទ្រុសទ្រុសពីប្រុសនៅក្នុងការចែកបុគ្គលនេះមានសម្ដែងពុស្ដានៅក្នុងបដិសម្ភិទាមគ្គមាននៅក្នុងបុគ្គលបញ្ញត្តិក៏មានហើយសេចក្តីដែលខ្ញុំលើកមកនេះគឺនៅក្នុងអត្ថកថាកោធិកសោតដែលលោកសម្ដែងចែកសម្រាប់សៃសៃបុគ្គលជា3ឥឡូវយើងបន្តមកដល់ការចែកវិថីមុតតចិត្តបាទវិថីមុតតចិត្តគឺចិត្តដែលរួចចាកវិថីគឺចិត្តដែលមិនអាចឡើងកាន់វិថីបានចិត្តនេះធ្វើកិច្ចរបស់ខ្លួនខាងក្រៅទ្វារមិនអាស្រ័យទ្វារហេតុអីបានមិនអាស្រ័យអំណាចរបស់ទ្វារចិត្តដែលជាវិថីមុតតចិត្តទាំងអស់ខ្ញុំសូមអនុញ្ញាតទៀនបាទវិធីមុតចិត្តມັນអាស្រ័យទ្វាធ្វើទឹករបស់ខ្លួនទេអាស្រ័យដោយអំណាចកម្មលោកគ្រូបាទសាធុសាធុពូវិធីមុតចិត្តទាំងឡាយពេលដែលធ្វើកិច្ចរបស់ខ្លួនគឺມັນអាស្រ័យទ្វាទេគឺអាស្រ័យអំណាចរបស់កម្មអញ្ចឹងវិធ័យមុតចិត្តចែកដោយប្រភេទមានប្រមាណប្រភេទប្រភេទដោយអំណាចកិច្ចណាដោយអំណាចកិច្ចមានបដិសន្ធិចុតិភវង្គបាទអញ្ចឹងចិត្តទាំងឡាយណាដែលធ្វើចុតិកិច្ចធ្វើបដិសន្ធិកិច្ចនិងធ្វើភវង្គកិច្ចចិត្តទាំងឡាយនោះឯងចាត់នៅក្នុងពុវិថីមុតចិត្ត
នៅក្នុងពុវិថីមុតចិត្តនេះចិត្តទាំងអស់នេះគឺធ្វើកិច្ចរបស់ខ្លួនដោយអំណាចនៃកម្មធ្វើកិច្ចរបស់ខ្លួនប្រព្រឹត្តទៅដោយអំណាចនៃកម្មមិនចាំបាច់ត្រូវអាស្រ័យចក្ខុទ្វារសោតទ្វារឃានទ្វារជីវហាទ្វារកាយទ្វារជាដើមនោះទេគឺមានអំណាចរបស់កម្មជាអ្នកញ៉ាំងឲ្យប្រព្រឹត្តទៅឬថាកម្លាំងរបស់កម្មជាអ្នកឲ្យប្រព្រឹត្តទៅអញ្ចឹងទាំងចតិទាំងបដិសន្ធិទាំងភវៈក្នុងគណៈធ្វើកិច្ច3ហ្នឹងគឺមានអំណាចរបស់កម្មជាអ្នកជំរុញប៉ុន្តែបើធ្វើកិច្ចដតីផ្សេងដូចជាទស្សនកិច្ចទស្សនកិច្ចសវនកិច្ចធានៈកិច្ចអីជាដើមចិត្តណាដែលធ្វើកិច្ចដតីផ្សេងអំពីកិច្ច3ហ្នឹងគឺដោយអំណាចទ្វាជាប្រការសំខាន់ដោយអំណាចទ្វានេះលោកថាទ្វារបវតិទ្វារបវតិវគ្គសេនគឺប្រព្រឹត្តទៅដោយអំណាចនៃការប្រែប្រួលរបស់ទ្វាបាទប្រែប្រួលរបស់ទ្វាអញ្ចឹងពេលដែលយើងសិក្សានៅក្នុងចក្ខុទ្វារវិថីសោតទ្វារវិថីឃានទ្វារវិថីជីវហាទ្វារវិថីរហូតមកដល់កាយទ្វារវិថីនិងមโนទ្វារវិថីយើងឃើញថាសភាពរបស់បសាទរូបក្តីសភាពរបស់វត្ថុហតយវត្ថុរូបក្តីគឺមានសភាពប្រែប្រួលបាទប្រែប្រួលយើងមើលថាចក្ខុបសាទរូបគឺជាសភាពថ្លាស្អាតនៃមហាភូតរូបដែលមាននេតិទទួលរូបបារម្ភបាទឬក៏មាននេតិប៉ះផ្ទុកបានអាចប៉ះផ្ទុកអាចទទួលរូបបារម្ភបានអញ្ចឹងពេលដែលមានរូបបារម្ភមកប្រកបគឺថាខ្លួនដែលមានសភាពជាវត្ថុហ្នឹងដែលយើងហៅថាចក្ខុវត្ថុហ្នឹងឯងក៏ធ្វើនេតិរបស់ខ្លួនឲ្យមានសភាពទៅជាទ្វាបាទគឺវាប្រែអំពីសភាពពីវត្ថុទៅជាសភាពទ្វាដើម្បីធ្វើឲ្យមានចិត្តណាដែលត្រូវទទួលរូបារម្មណ៍នឹងឯងកើតឡើងទទួលរូបារម្មណ៍បានបាទអញ្ចឹងចិត្តដែលទទួលរូបារម្មណ៍បាននឹងឯងមានប្រមាណដូចចិត្តដែលអាចទទួលរូបារម្មណ៍នោះមានប្រមាណដូចទាំងអស់អនជើញទៅចក្ខុវិញ្ញាណ2ដួងព្រមចក្ខុវិញ្ញាណចិត្ត2ដួងបាទចក្ខុវិញ្ញាណចិត្ត2ដួងហ្នឹងគឺទទួលរូបារម្មណ៍ឬក៏ថាដឹងរូបារម្មណ៍ជាឯកន្តចោះចិត្តដតីទៀតមានអាចដឹងរូបារម្មណ៍បានទទួលរូបារម្មណ៍បានទេមិនបានទេបានតែពីរដួងនឹងដែលទទួលរូបារម្មណ៍គ្រូអាហ្នឹងទទួលជាអេកន្តៈទទួលជាអេកន្តៈវាអាចទទួលដតីទៀតបានហ្នឹងនៅសល់កម្មចិត្តនៅទាំងអស់វានៅកម្មចិត្ត41ដួងទៀតគ្រូបាទចា44ចាសុំទោសទាំងអស់វាមាន46មែនទេចាបាទអញ្ចឹងវាមានទទួលបានយ៉ាងពិតប្រាកដបានតែ
រូបារម្មណ៍ប៉ុណ្ណោះមានតែ2ប៉ុន្តែបើយើងគិតថាបើមានតែចក្ខុវិញ្ញាណ2ធ្វើម៉េចយើងមើលឃើញដឹងថានេះសុភុនេះទុពីនេះអីអញ្ចឹងយើងអត់អាចដឹងពីព្រោះនៅក្នុងនោះក៏វាមានអនុពន្ធកៈមโนទ្វារវិថ័យដែលជាពូជចិត្តដតីទៀតកើតនៅបន្តចក្ខុទ្វារវិថ័យហ្នឹងប៉ុន្តែយើងសង្កត់មកវិញថាឥឡូវយើងឃើញសភាពដែលវាផ្លាស់ប្ដូរនៃទ្វារហ្នឹងតើធ្វើឲ្យវិថ័យហ្នឹងកើតឡើងទទួលអារម្មណ៍បច្ចុប្បន្នអារម្មណ៍នឹងបានផងទទួលអតីតអារម្មណ៍ក៏បានផងទទួលអនាគតអារម្មណ៍ក៏បានផងគឺដោយអំណាចនៃការប្រែប្រួលរបស់ទ្វារហ្នឹងទាំងបញ្ចទ្វារទាំងមគ្គលោកទ្វារអញ្ចឹងទៅបានលោកសំដែងចិត្តទាំង2ពូគឺទ្វារវិមុតតចិត្តនឹងវិថ័យមុតតចិត្តនឹង1ពូគឺវិថ័យមុតតចិត្តធ្វើកិច្ចរបស់ខ្លួនធ្វើនីតិរបស់ខ្លួនមិនចាំបាច់ត្រូវអាស្រ័យការប្រែប្រួលរបស់ទ្វារឬក៏អាស្រ័យការប្រែប្រួលរបស់វត្ថុណាគឺមិនចាំបាច់គឺប្រព្រឹត្តទៅដោយកម្មប៉ុន្តែពូវិថ័យចិត្តទាំងអស់ពូវិថ័យចិត្តទាំងអស់គឺដតីអំពីវិថ័យមុតចិត្តគឺពូវិថ័យចិត្តទាំងអស់ចិត្តណាដែលអាចប្រព្រឹត្តទៅជាវិថ័យចិត្តបានគឺប្រព្រឹត្តទៅដោយអាស្រ័យទ្វារផងដោយអាស្រ័យអារម្មណ៍ផងអញ្ចឹងយើងឃើញថាសំខាន់បំផុតគឺទ្វារតើបលោកសំដែងថាទ្វាររបវតិវសេនៈផ្សេងអំពីវិថ័យមុតចិត្តវិថ័យមុតចិត្តលោកសំដែងកម្មបវតិវសេនៈដែលកាលពីយើងរៀនបាលីអភិធម្មថាសង្កហៈនៅដើមទំព័រណាអានេះគ្រាន់តែរំលឹកឡើងវិញអញ្ចឹងយើងឃើញថាក្នុងពូទ្វារិកចិត្តហើយនឹងពូទ្វារវិមុតតចិត្តក្តីហើយក្នុងពូវិថ័យមុតតចិត្តក្តីយើងឃើញថាចិត្តទាំងអស់ហ្នឹងប្រព្រឹត្តទៅដោយមានការប្រែប្រួលទៅតាមអំណាចនៃវត្ថុដែលខ្លួនអាស្រ័យដូចគ្នាប៉ុន្តែយើងមើលថាទ្វារវិមុតតចិត្តនេះទ្វារវិមុតតចិត្តនេះខ្លួនប្រព្រឹត្តទៅដោយអំណាចនៃការប្រែប្រួលឬក៏ឱកាសរបស់កម្មដល់ពេលពុវិថ័យចិត្តគឺប្រែប្រួលទៅតាមអំណាចរបស់ទ្វារឥឡូវយើងមើលទៀតទ្វារហ្នឹងកើតមកពីណាដែរទ្វារទាំងអស់ហ្នឹងទ្វាររូបទាំងអស់ហ្នឹងណាអីមកពីអង្គធម៌វាប្រសាទរូបឥឡូវយើងមើលចក្ខុទ្វារចក្ខុទ្វារมันបានដល់ចក្ខុប្រសាទរូបមែនណាចាបាទសោតទ្វារគឺសោតប្រសាទរូបអង្គធម៌បរមត្ថអញ្ចឹងចក្ខុប្រសាទរូបសោតប្រសាទរូបជាកម្មមជ្ឈរូបមានណាចាកម្មមជ្ឈរូបគ្រូបាទអញ្ចឹងអាហ្នឹងក៏កើតពីកម្មដូចគ្នាដែរមានណាចាប៉ុន្តែមិនក៏មិនមានកម្លាំងមិនប្រែប្រួលទៅតាមកម្លាំងរបស់កម្មទៅជាមិនថាវិថ័យមុតតចិត្តទាំងអស់ហ្នឹងប្រែប្រួលទៅតាមកម្លាំងរបស់កម្មប៉ុន្តែដល់ពេលវិថ័យចិត្តទាំងអស់ហេតុអីក៏ទៅនិយាយថាប្រែប្រួលដោយអំណាចទ្វារវិញបើទ្វារទាំងអស់ហ្នឹងកើតពីកម្មដែរ
នេះគឺមួយកើតអំពីកម្មដោយត្រង់ទីថៃមុតចិត្តដែលប្រែប្រួលណាអំពីកម្មដោយត្រង់គេហៅថាដោយផ្ទាល់ប៉ុន្តែពូវិថីចិត្តទាំងឡាយគឺប្រែប្រួលដោយអំណាចនៃទ្វាដែលលោកមិនថាដោយអំណាចនៃកម្មពីព្រោះត្រូវតែអាស្រ័យទ្វាសិនតើបានទេបងចាលោកគ្រូបាទត្រូវអាស្រ័យទ្វាសិនហើយទ្វាហ្នឹងយើងមើលថាទ្វាទេដែលជាអ្នកត្រូវអាស្រ័យកម្មនោះអញ្ចឹងវិថីគឺអាស្រ័យទ្វាអញ្ចឹងវិថីចិត្តទាំងអស់ទៅប្រែប្រួលដោយអំណាចរបស់ទ្វាអាចយល់ទៅនឹងបានណាចាចាបាទអញ្ចឹងរវាងវិថីចិត្តនិងវិថីមុតតចិត្តគឺថាសង្កត់ធ្ងន់មួយគឺការប្រែប្រួលរបស់ទ្វានិងមួយទៀតគឺការប្រែប្រួលរបស់កម្មកម្មពវតិវសេនៈនិងមួយទៀតគឺទ្វារៈពវតិវសេនៈដែលយើងបាលីហ្នឹងទៅខាងលើផុតហើយទៅមកយកមកវិញទៅពីព្រោះយើងចាំបានហើយថាមួយប្រែប្រួលដោយអំណាចកម្មមួយប្រែប្រួលដោយអំណាចទ្វាប៉ុន្តែដែលខ្ញុំចង្អុលបង្ហាញថាចាទ្វានឹងវាកើតពីណាថាកើតអំពីកម្មដូចគ្នាក៏ប៉ុន្តែទ្វានោះឯងជាអ្នកប្រែប្រួលដោយត្រង់ពេលណាដែលមានអារម្មណ៍មកប្រកបអញ្ចឹងអារម្មណ៍ដែលប្រកបមិនប្រកបជាមួយនឹងកម្មទេបាទមិនប្រកបជាមួយនឹងកម្មដែរជាអ្នកឧបការៈឲ្យកើតទ្វាហ្នឹងទេគឺវាទៅប្រែប្រួលជាមួយនឹងទ្វាតែម្ដងហើយទ្វាហ្នឹងពិតមានតែកើតពីកម្មអញ្ចឹងវាប្រយោលមិនដូចបដិសន្ធិភវង្គចតិភវង្គចតិបដិសន្ធិគឺកម្មជំរុញដោយត្រង់តែម្ដងអត់ត្រូវរំលងគេហៅថាហុចបញ្ជូនតពីបកលមួយទៅមួយណាវាអត់ប្រយោលអញ្ចឹងមួយដោយត្រង់មួយដោយអមបាទអញ្ចឹងប៉ុណ្ណឹងចុះនៅក្នុងរឿងហ្នឹងអញ្ចឹងតាកតងនឹងការបែងចែករឿងវិថីមុតតចិត្តទាំងអស់មានប្រមាណ19ដងមិនអញ្ចឹងចា19វិថីមុតតចិត្តទាំងអស់ជាវិបាកជាតិឬក៏ជាកុសលជាតិបើគិតដោយជាតិជាវិបាកជាតិលោកគ្រូបាទជាវិបាកជាតិរៀងថាម្យ៉ាងទៀតថាព្យាកតាណាបើសិនតែចែកជាតិជា3ចែកជាតិជា3កុសលជាតិអកុសលជាតិអព្យាកតាជាតិអញ្ចឹងវិបាកជាតិហ្នឹងចូលនៅក្នុងអព្យាកតាជាតិពីព្រោះអព្យាកតាជាតិចែកជា2ចែកជាវិបាកនិងកិរិយាមែនណាចាលោកគ្រូហើយបើចែកជា4អានឹងយើងរាប់ថាវិបាកជាតិណាបាទឥឡូវបងអាននៅក្នុងចែកវិថីមុតតចិត្ត19ប៉ុន្តែក្នុងមេរៀនយើងនេះចែកតែភវង្គហើយនឹងចុតិទេចាខ្ញុំសូមអនុញ្ញាតទៀតឥឡូវយើងអាននៅទំព័រ128ត្រង់ចំណងជើងថាចែកវិថីមុតតចិត្ត19ចំពោះភវង្គចិត្តនិងចុតិចិត្តដោយបុគ្គលនិងភូមិមួយទុកតែអហេតុកៈបុគ្គលមួយក្នុងអបាយភូមិ4មានវិថីមុតតចិត្តកើតឡើងបានមួយដួងគឺឧបេខាសន្តិរណៈអកុសលវិបាកចិត្ត1
ទីសុគតិអហេតុកៈបុគ្គល1ក្នុងមនុស្សភូមិ1ចាក់តមហារាជការភូមិ1មានវិថីមុតចិត្តកើតបានមួយដួងគឺអបេខាសន្តិរណៈអសន្តិរណៈកុសលវិបាកចិត្ត1 3ទ្វិហេតុកៈបុគ្គល1ក្នុងកាមសុគតិភូមិ7មានវិថីមុតចិត្តកើតបាន4ដួងគឺមហាវិបាកមានវប្បយុត្តចិត្ត4ដួងដួងណា1 4តហេតុកៈបុត្រជន1ផលបុគ្គល4ក្នុងតាមសុគតិភូមិ7មានវិថីមុតចិត្តកើតបាន4ដួងគឺមហាវិបាកមានសម្ពយុត្តចិត្ត4ដួងណា1 5តហេតុកៈបុត្រជន1ផលសិក្ខាបុគ្គលជាន់ទី2ក្នុងរូបភូមិ10វាអសញ្ញសត្តភូមិ1សទ្ធាវាសភូមិ5និងផលបុគ្គលខាងលើ2ក្នុងរូបភូមិ15វាអសញ្ញសត្តភូមិ1មានវិថីមុតចិត្តកើតបាន5ដួងគឺរូបាវចរៈវិបាក75ដួងណា1 6តហេតុកៈបុត្រជន1ផលបុគ្គល4ក្នុងអរូបភូមិ4មានវិថីមុតចិត្តកើតបាន4ដួងគឺអរូបាវចរៈវិបាក74ដួងណា1ការចាយកាមធរកាមចិត្ត54ចេតសិក52រូប28ជា3ចម្ពោះដោយកតិលំពណៈចិត្ត11 1អបេខាកតិលំពណៈចិត្ត1គឺអបេខាសន្តិរណៈអកុសលវិបាកចិត្ត1មានអារម្មណ៍6ដែលជាកាមធរចម្ពោះអានិថារម្មណ៍ជាអារម្មណ៍2អបេខាកតិលំពណៈចិត្ត5គឺអបេខាសន្តិរណៈកុសលវិបាកចិត្ត1អបេខាមហាវិបាកចិត្ត4មានអារម្មណ៍6ដែលជាកាមធរចម្ពោះអដ្ឋមជ្ឈន្តារម្មណ៍ជាអារម្មណ៍3សោមនស្សកតិលំពណៈចិត្ត5គឺសោមនស្សសន្តិរណៈចិត្ត1សោមនស្សមហាវិបាកចិត្ត4មានអារម្មណ៍6ដែលជាកាមធម៌ចម្ពោះអតិអដ្ឋារម្មណ៍ជាអារម្មណ៍ចៃចៃកតិលំពណៈចិត្ត11ដោយបុគ្គល8វាមគ្គបុគ្គល4មួយទុកតែអហេតុកៈបុគ្គល1មានកតិលំពណៈចិត្តកើតបាន3ដួងគឺសន្តិរណៈចិត្ត3 2តុកតែអហេតុកៈបុគ្គល1ទ្វិហេតុកៈបុគ្គល1មានកតិលំពណៈចិត្តកើតបាន7ដួងគឺសន្តិរណៈ3មហាវិបាកមានវប្បយុត្តចិត្ត4 3តែហេតុបុត្រជន1ហើយបុគ្គល4មានកតិលំពណៈចិត្តកើតបាន11ដួងគឺសន្តិរណៈចិត្ត3និងមហាវិបាកចិត្ត8ការកើតឡើងរបស់កតិលំពណៈចិត្តក្នុងអតិមហន្តារមណវិថ័យនិងអតិវិភូតារមណវិថ័យដែលមានកតិលំពណៈចិត្តកើតបាននោះត្រូវមានអង្គប្រកប3យ៉ាងគឺ1កាមចវនៈ2កាមៈបុគ្គល3កាមៈអារម្មណ៍ប៉ណ្ណឹងសិនទេប៉ណ្ណឹងសិនណាបងចឹងយើងត្រឡប់មកមើលទំព័រទី11ទី11បាលីលេខ33ដាក់ថាតតិលំពណៈនិយមៈណាតតិលំពណៈនិយមៈបងកែតហ្នឹងណាបាទអសនុ1ឃើញណាបងឃើញណាលេខ11តំពួរលេខ11តតិលំពណៈ1ត្រង់គាថា33លោកគ្រូលេខ33បងចា
ប៉ុន្តែចំណងជើងហ្នឹងថែមអសនោមួយផងតាទីលាមបណ្ណនិយមៈបាទបងបងបងហៀងសុំចេញបិទវិញ្ញូតផងបងបងរបូតវិញ្ញូតទេបងអូចាខ្ញុំមកសុំតោសុំខ្មាសណាត់ទៅខែមកគុំយាយណាត់ទៅបងឃើញទេណាចាចាឃើញឃើញហើយលោកគ្រូចាបាទនៅក្នុងកន្លែងនេះគឺជារបៀបនៃការកំណត់នៅតទៀរមណចិត្តពាក្យថាតទៀរមណៈយើងដឹងហើយគឺប្រែថាអារម្មណ៍របស់ជវនៈចិត្តនោះបាទមកអំពីតនេះឯងគឺតសៈជវនៈសៈអារមណង្គតិជាតទៀរមណង្គគឺអារម្មណ៍របស់តជវនៈចិត្តនោះបានន័យថាជវនៈចិត្តសេពអារម្មណ៍នោះហើយក៏នៅសល់បាទនៅសល់អញ្ចឹងអារម្មណ៍នោះឯងជាប្រភេទអតិមហន្តាមហន្តារម្មណ៍និងចំពោះអារម្មណ៍ដែលប្រព្រឹត្តទៅនៅក្នុងបញ្ញទ្វារវិថីចុះបើសិនជានៅក្នុងសទ្ធមនោទ្វារវិថីបើមានដល់អជវនៈសេពហើយនៅសល់អារម្មណ៍នឹងកើតឡើងដល់តទៀរមណៈទៀតនៅក្នុងមនោទ្វារវិថីអារម្មណ៍ប្រភេទហ្នឹងជាអារម្មណ៍អីគេអតិមហន្តារម្មណ៍អតិមហន្តារម្មណ៍បញ្ញទ្វារចឹងទៅទ្វារអតិវិភូតារម្មណ៍បាទអតិវិភូតារម្មណ៍បាទអញ្ចឹងនៅក្នុងនេះយើងឃើញបាលីលោកសំដែងថាសัพពតថាបិបនេថអនិទ្ធេអារម្មណេកុសលវិបាកាណេវៈបញ្ចវិញ្ញាណសម្បតិឆណៈសន្តិរណៈតទៀរមណានិម្យ៉ាងទៀតក្នុងបញ្ចទ្វារវិថីនិងមโนទ្វារវិថីដែលយើងបានរៀនមកហើយហ្នឹងសូមបីតែវិស័យពវត្តិដោយទូទៅក្នុងអដ្ឋៈក្នុងអនិដ្ឋារម្មណ៍បញ្ចវិញ្ញាណសម្បតិឆណៈសន្តិរណៈរហូតមកដល់តទៀរមណៈដែលជាអកុសលវិបាកតែម្យ៉ាងរមែងកើតឡើងបាទហើយមួយទៀតអដ្ឋេកុសលវិបាកានិបាទគឺថាក្នុងអដ្ឋារម្មណ៍ក្នុងអដ្ឋារម្មណ៍នឹងបែងចែកជាអដ្ឋមច្ឆតារម្មណ៍ហើយនឹងអតិអត្តគឺអដ្ឋារម្មណ៍ហ្នឹងយើងចែកជា2គឺអតិអដ្ឋៈហើយនិងអដ្ឋមច្ឆតាប៉ុន្តែនេះយើងយកតែអដ្ឋមច្ឆតារម្មណ៍មកបានហើយពីប្រអតិអដ្ឋៈគឺជាតទៀរមណៈដែលជាសោមនស្សវេទនាអញ្ចឹងនៅក្នុងនេះតទៀរមណៈគឺជាកុសលវិបាកដែលត្រូវកើតឡើងដូចគ្នាអញ្ចឹងត្រង់កន្លែងនេះមាន3ចំណុចគឺទី1បើសិនណាជាអតិមហន្តារម្មណ៍ឬក៏ជាអតិវិភូតារម្មណ៍នោះដែលប្រព្រឹត្តទៅនៅក្នុងបញ្ចទ្វារវិថីក្តីសទ្ធមโนទ្វារវិថីក្តី
ដែលមានអារម្មណ៍ត្រូវជាវណ្ណៈសេពហើយចូលមកដល់តទិរមណវិរៈដែលយើងកំណត់យកតទិរមណវិរៈគឺមានតទិរមណៈកើតឡើងបន្តអំពីជាវណ្ណៈនោះអញ្ចឹងបាសនាជាប្រភេទអារម្មណ៍នោះជាអនិច្ចអារម្មណ៍គឺអារម្មណ៍ដែលមិនជាទីប្រាថ្នាអារម្មណ៍ដែលមិនជាទីពេញចិត្តកើតឡើងអញ្ចឹងតទិរមណៈដែលត្រូវកើតឡើងទទួលបន្តអំពីជាវណ្ណៈចិត្តនោះគឺជាអកុសលវិបាកពីព្រោះអីតទិរមណៈគឺជាវិបាកចិត្តមែនទេចា៎តទិរមណៈគឺជាវិបាកចិត្តបាទអញ្ចឹងត្រង់កន្លែងនោះគឺជាអកុសលវិបាកចំណែកនៅក្នុងអារម្មណ៍ដែលជាទីប្រាថ្នាជាទីរីករាយត្រេកអរកណ្ដាលតាំងតែអំពីថ្នាក់កណ្ដាលរហូតដល់ថ្នាក់ជាទីត្រេកអរក្រៃលែងគឺតទិរមណៈត្រង់នោះគឺជាកុសលវិបាកបាទគឺជាកុសលវិបាកប៉ុន្តែប្រសិនណាបើអារម្មណ៍នោះជាអតិអដ្ឋារម្មណ៍គឺកុសលវិបាកត្រង់នោះឯងគឺជាសោមនស្សវេទនាគឺជាកុសលវិបាកដែលកើតព្រមជាមួយនឹងសោមនស្សវេទនាអញ្ចឹងនៅក្នុងកាលនេះតើបសរុបសេចក្តីមកតាកទួងជាមួយនឹងសេចក្តីខាងចុងដែលលោកសំដែងយើងមើលត្រឡប់មកខាងទំព័រ129វិញគឺលោកលើកឡើងថាកាមជ្ជវណ្ណៈកាមបុគ្គលហើយនឹងកាមអារម្មណ៍បាទគឺហេតុឬក៏បច្ច័យដែលនឹងត្រូវកើតឡើងនៅក្នុងរបស់តទិរមណចិត្តគឺនឹងត្រូវមានអង្គប្រកប3គឺកាមបុគ្គល1កាមជ្ជវណ្ណ1ហើយនឹងកាមអារម្មណ៍1ឥឡូវស៊ូត្រឡប់ទៅវិញតទិរមណអាចកើតបន្តអំពីអបនាជ្ជវណ្ណបានទេចឹងអត់បានទេលោកគ្រូព្រោះមិនមែនជាពូចចា៎បាទហ្នឹងហើយអញ្ចឹងពេលយើងមកដល់នេះយើងឃើញច្បាស់ត្រង់កន្លែងមេរៀនយើងរៀនអំពីអបនាជ្ជវណ្ណថាក្នុងទីបំផុតនៃអបនាជ្ជវណ្ណមិនមានតទិរមណៈត្រង់កន្លែងបាលីនោះយើងឃើញណាបាទអញ្ចឹងយើងឃើញថាតទិរមណៈអាចកើតបន្តខាងក្រោយតែកាមជ្ជវណ្ណចិត្តតែប៉ុណ្ណោះចំពោះអបនាជ្ជវណ្ណតទិរមណៈកើតមិនបានពីព្រោះហេតុអីពីព្រោះនៅក្នុងនេះយើងឃើញបច្ច័យរបស់វាគឺបានតែចំពោះកាមបុគ្គលដោយប្រការសំខាន់អញ្ចឹងបើបុគ្គលដែលបានអបនាជ្ជវណ្ណឧទាហរណ៍ថាជាលោកយៈអបនាយ៉ាងចុះបកលនោះបានឈានបានឈានជារូបឈានក្តីជារូបឈានក្តីអញ្ចឹងបកលនោះនៅជាកាមបកលទេណាពេលតែគណៈឈានកើតហើយជាកាមបកលទៀតបានណានៅតែលោកនៅតែនៅបើអត់គាត់កាមៈនៅតែកាមបកលដដែលទេអត់ទៅលោកគាត់បានខំហើយឥឡូវឧទាហរណ៍ថាបងស៊ីណាតចម្រើនសមថកម្មដ្ឋានសម្រាប់ចម្រើនសមថកម្មដ្ឋាន
ហើយឥឡូវហ្នឹងបានឈានបានរូបឈានអរូបឈានអញ្ចឹងបានតាមលំដាប់អញ្ចឹងណាឥឡូវបានណាអញ្ចឹងបានហើយបងសិណាជាកាមបុគ្គលទៀតណាចានៅតែកាមបុគ្គលដដែលតាលោកគ្រូព្រោះអីបដិសន្ធិនៅកាមមភូមព្រោះអីចម្រើនបុគ្គលដែលបានឈានហើយបដិសន្ធិកាមភូមទៀតបានអត់អត់បានទេបន្ទាប់ពីបដិចុតិទៅបដិសន្ធិលើក្រោយនោះបុគ្គលនោះនៅប្រើឈានទៅបដិសន្ធិក្នុងអញ្ចឹងបុគ្គលដែលបានរូបវិឈានលេងហៅកាមបុគ្គលហៅរូបបុគ្គលមែនទេចាហើយបុគ្គលបានអរូបវិឈានហៅថារូបបុគ្គលអញ្ចឹងភវៀងរបស់បុគ្គលហ្នឹងជារូបភវៀងជារូបភវៀងមែនទេចាអើអ្នកឃើញរឿងហ្នឹងអ្នកឃើញដែលរៀនវិថីចែករូបភវៀងអរូបភវៀងហ្នឹងអញ្ចឹងលែងហៅថាកាមបុគ្គលហើយហៅថារូបបុគ្គលអរូបបុគ្គលតាមលំដាប់ចាអញ្ចឹងមែនទេបាទចាអញ្ចឹងបុគ្គលហ្នឹងបានយើងឃើញថាបុគ្គលដែលបានរូបឈានអញ្ចឹងរូបឈានបុគ្គលនោះគឺជារូបបុគ្គលអញ្ចឹងបច្ច័យកាមបុគ្គលហ្នឹងគឺបុគ្គលហ្នឹងគឺមិនអាចទេតែនេះយ៉ាងពីប្រប3នេះកាមជ្ជវនៈកាមបុគ្គលកាមអារម្មណ៍អញ្ចឹងបុគ្គលដែលបានរូបឈានអរូបឈានដែលក្នុងខណៈដែលអបលោកយៈអបនាកើតមកនិយាយដល់លោកតរៈអបនាណាលោកយៈអបនាកើតបុគ្គលហ្នឹងបានបឋមឈានឬទុតិយឈានយ៉ាងចឹងបុគ្គលនឹងជារូបបុគ្គលអញ្ចឹងជាវណ្ណៈរបស់បុគ្គលនឹងជាកាមជ្ជវណ្ណៈឬក៏អបនាជ្ជវណ្ណៈក្នុងគណៈដែលបាននោះកាមជ្ជវណ្ណៈឬក៏អបនាជ្ជវណ្ណៈអបនាជ្ជវណ្ណៈជាអបនាជ្ជវណ្ណៈជាលោកយៈឬលោកតរៈអានឹងនិយាយតាមឈានណាជាលោកយៈអបនាបាទតែតាំងយើងបែងចែកឲ្យដឹងអញ្ចឹងថាចឹងអារម្មណ៍ដែលអបនាលោកយៈនឹងទទួលជាកាមអារម្មណ៍ទៀតឬក៏ជាអារម្មណ៍ដតីផ្សេងមិនដឹងបុគ្គលនឹងទទួលនៅកាមអារម្មណ៍តាលោកគ្រូប្រតានឈានអារម្មណ៍រូបឈានរូបអារម្មណ៍ឬក៏អរូបអារម្មណ៍លោកគ្រូអារម្មណ៍របស់ឈានណាអារម្មណ៍ឈានអារម្មណ៍របស់ឈានជាកាមអារម្មណ៍ទៀតឬក៏ជាបញ្ញាជាអារម្មណ៍ផ្សេងបញ្ញាតអារម្មណ៍អញ្ចឹងវាជាកាមអារម្មណ៍ទៀតណាអញ្ចឹងវាមិនមែនជាកាមអារម្មណ៍ទៀតទេព្រោះអារម្មណ៍ហ្នឹងមិនមែនជាកាមធរទៀតទេមិនអញ្ចឹងណានៅក្នុងអបនាវិថីអារម្មណ៍របស់អបនាវិថីជាកាមធរទៀតទេអត់ទេវិជាបញ្ញត្តិបាទអារម្មណ៍របស់អបនាវិថីទោះបីជាលោកយៈក៏ដោយលោកតរៈក៏ដោយអបនាវិថីទាំងពីរនេះគឺមិនមែនជាកាមអារម្មណ៍ទេតែបានទេតែហ្នឹងអញ្ចឹងទៅបច្ច័យរបស់តទិរមណៈក្នុងអបនាវិថីហ្នឹងវាអត់មានអត់មានណាបាទអត់មានទេអញ្ចឹងទៅអបនាវិថីទៅបីអារម្មណ៍របស់អបនាវិថីហ្នឹងជាអតិមហន្តារម្មណ៍ឬក៏ជាអតិវិភូតារម្មណ៍ក៏ដោយប៉ុន្តែអបនាវិថីគឺជាអតិវិភូតារម្មណ៍មែនទេ
ចាជាអតិវិភូតារម្មណ៍ទេមហន្តាអញ្ចឹងយើងឃើញថាក្នុងខណៈណាដែលបច្ច័យទាំង3ហ្នឹងកាមជ្ជវនៈពីប្រុសតតិរមណៈវាកើតទីខាងក្រោយជ្ជវនៈចិត្តមិនអញ្ចឹងប៉ុន្តែកើតបានតែខាងក្រោយកាមជ្ជវនៈប៉ុណ្ណោះมันអាចកើតខាងក្រោយអបនាជ្ជវនៈទេតើបីអារម្មណ៍របស់អបនាជ្ជវនៈហ្នឹងជាអតិវិភូតារម្មណ៍ក៏ដោយប៉ុន្តែបើចំពោះនៅក្នុងសទ្ធមโนទ្វារវិថ័យឬក៏កាមជ្ជវនៈមโนទ្វារវិថ័យឬបញ្ញទ្វារវិថ័យដែលទទួលអតិមហន្តារម្មណ៍ឬអតិវិភូតារម្មណ៍ហ្នឹងអាចមានតតិរមណៈកើតឡើងបានពីព្រោះអីពីព្រោះជ្ជវនៈរបស់បញ្ញទ្វារវិថ័យដែលយើងរាប់មិសកវិថ័យហ្នឹងឬក៏កាមជ្ជវនៈមโนទ្វារវិថ័យហ្នឹងវាជាកាមជ្ជវនៈតាមបានទេបងប៉ុណ្ណឹងចាតាមបានប៉ុណ្ណឹងទេណែអាយអញ្ចឹងចាំបន្តស្អែកទៀតចុះព្រោះយើងយឺតបន្តិចដល់ម៉ោងបងគ្រូហើយលឹកបន្តិចហើយណាមកចាលោកគ្រូចាសូមអរគុណអញ្ចឹងខ្ញុំសុំការអនុញ្ញាតធ្វើការខ្មាតទោសបទេយោខាលិតោតោសាបុន្ធោខេមៈតោតាំងមេមៀងធម្មេយោខាលិតោតោសាធម្មោខេមៈតោតាំងមេមៀងសង្ឃេយោខាលិតោតោសាសង្ឃោខេមៈតោតាំងមេមៀងសាបេសាបេបរាធិមាយតិសាយសាតាអវេរិយសខៃហំតោសាបេបរាធិមាយអនុតិសាយសាតាអវេរិយសខៃហំតោសាបេតាកេណាយៈតិសាយសាតាអវេរិយសខៃហំតសាបេសាបេតាកេណាយៈអនុតិសាយសាតាអវេរិយសខៃហំតសាបេបច្ឆមាយៈតិសាយសាតាអវេរិយសខៃហំតសាបេបច្ឆមាយៈអនុតិសាយសាតាអវេរិយសខៃហំតសាបេអតរាយៈតិសាយសាតាអវេរិយសខៃហំតសាបេអតរាយៈអនុតិសាយសាតតៈអវេរិយសុខៃហំតសាបេហេតិមាយតិសាយសាតៈអវេរិយសុខៃហំតសាបេអបរិមាយតិសាយសាតៈអវេរិយសុខៃហំតតោសាបេសាតៈអវេរិយហំតសុខិតាហំតនិតកខាហំតអភិបជាហំតអនិគាហំតទុយគេយកាហំតអរោគិហន្តសាបន្តិហេសមៃឆន្តសុខៃអត្តានាបរិអរន្តទុក្ខបត្តាចិនិទុក្ខភយាបត្តាចិនិភយាសោកបត្តាចិនិសោកហតសាបេភបាននេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅអីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅការដោះហើយនៃសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅសូមជូនអ្នកផលចំពោះទៅដល់មេតាបៃតាគុណគ្រូអបជាយាចាគុណមេតេកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចៃឋានសូមជូនអ្នកផលកុសលទាំងសូមជូនអសុខសែនខ្សាន្តដល់ឋានផុតតពទេវាកន្ធ្វានិវេតយងសាពេលោកាមយេសាតាជីវន្តាហារហេតកាមេនុញ្ញាអោចនាងសាពេលភន្តមេមេជេកសាតិសូមអនុមោទនាសូមអនុមោទនាពីការសិក្សាបន្តថ្ងៃនេះចាសសូមអរគុណលោកគ្រូបានសាធុសាធុសាធុណាងចាំងតនេះយើងចាំណា
បច្ច័យ3ហ្នឹងហើយចាំស្អីចាំបច្ច័យឡើងវិញទៀតហ្នឹងហើយបាទ